ូនមុនយើងអត់មានអញ្ចឹងយើងចុះថវិកាយើងឲ្យអ៊ំនេះនោះអ៊ំអឹមនេះថ្ងៃយប់បានអឹមដោះដល់ពេលនេះយើងអត់ចុះថវិកាច្រើនទេព្រោះអីយើងបូមដោយទឹកដោះម្ដាយទុកឲ្យអ៊ំអញ្ចឹង ដោយសារវិស័យរោងចក្រគឺស្ត្រីធ្វើច្រើនមែនទែនចំពោះខាងរោងចក្រគាត់សម្រេចចិត្តឲ្យមានបន្ទប់បំបៅដោះកូនយើងមានទូអញ្ចឹងពេលចេញវិធ្វើការអីគាត់អាចមកបូមទុកពេលល្ងាចគាត់យកទៅបានយកឲ្យកូនបានបាន នឹងចូលវគ្គម្ដងបូមទឹកដោះការបង្រៀនបូមទឹកដោះទុកហ្នឹងហូបអាហារផ្លែឈើជំនួយដល់កូនហ្នឹងពេលទំនេរសម្រាប់ហ្នឹងយើងមកបូមវាអាចជំនួយបានពេលយើងបូមទឹកដោះទៅយើងអាចជំនួយថវិកាអញ្ចឹងណាបូមទឹកដោះទុកឲ្យកូនហើយយប់ឡើងពេលយើងទៅទៅឲ្យកូនបៅបន្តម្ដាយខ្ញុំហើយនៅប្តីខ្ញុំនៅផ្ទះជួយអឺស្អីគេកំពុងប្រាប់នេះប្រាប់បូមហ្នឹងហើយឧបករណ៍វាហ្នឹងចាការបំបៅដោះទឹកដោះកូនល្អធ្វើឲ្យកូនមានសុខភាពល្អហ្នឹងហើយការលូតលាស់វាបានល្អអត់សូវឈឺសូវអីហើយនឹងកាត់ថយថវិកាបានច្រើនមានភាពស្និទ្ធស្នាលវិញ ដូចឥឡូវហ្នឹងមួយរយៈហ្នឹងឬក៏មួយឆ្នាំហ្នឹងគឺខាងអង្គការ Helen Keller គាត់ចុះមកឧបត្ថម្ភហើយបានបងបងចុះមកជួយបរៀនបន្ថែមទៀតហើយគាត់យល់ដឹងបានច្រើនចំពោះឥឡូវស្ត្រីដែលបំបៅដោះកូននៃទឹកដោះម្ដាយហ្នឹងគឺមានច្រើនជាងមុនគាត់ថាគាត់ល្អហើយគាត់សប្បាយរីករាយបើសិនជាយើងបានបំបៅដោះកូនដោយទឹកដោះម្ដាយកាន់តែយូរសុខភាពកូនប្រព័ន្ធភាពស៊ាំនៅក្នុងខ្លួនកូនយើងក៏រឹងមាំដែរការភាពឆ្លាតវៃក៏ល្អប្រ